មនុស្សស្រីដែលវ័យ20ឆ្នាំគឺជាមនុស្សស្រីដែលយើងកំពុងតែផ្លូវចិត្តរៀងទន់ខ្សោយយើងត្រូវការក្តីស្រឡាញ់យើងត្រូវការការ surprise ការ romantic ផ្អែមល្ហែមហើយយើងឆាប់ជៀបចម្ពាក់នឹងការកើតទុក្ខនឹងខ្លាំងតែបើមនុស្សស្រី30 up ណាគឺដូចជាការ surprise អោយផ្កាខូបកំណត់អីហ្នឹងគឺជាអារម្មណ៍បែបមួយឆាវឯងហើយមនុស្សស្រី30បូកបូកនេះគឺផ្ដោតរឿងសំខាន់ទៅលើការងារលើប្រាក់ចំណូលហើយជាមនុស្សដែលមានភាពជឿជាក់នៅខ្ពស់ខ្លាំងដែលអាចមើលថែគ្រប់គ្រងអារម្មណ៍ខ្លួនឯងបានដែលមិនចាំបាច់រងចាំមនុស្សប្រុសមកសម្ដីផ្អែមផ្អែមឬរងចាំមនុស្សប្រុសត្រឡប់មកផ្ទះមនុស្សស្រី30 up នេះគឺមានសង្គមជារបស់ខ្លួនឯងមានសង្គមបែប ego ខ្លួនឯងខ្ពស់ខ្លាំងហើយអត់ងាយសាក់លបងអីដែលមិនស្គាល់ហើយមិនអនុញ្ញាតឲ្យអ្នកណាមកចូលមកក្នុងបន្ទិតខ្លួនឯងផ្ដេសផ្ដាស់ទេហើយគឺជាមនុស្សស្រីដែលសវនភាពជោគជ័យនៅពេលដែលអ្នកជោគជ័យហើយណាក្តីសុខគ្រួសារល្អនិងមានសុភមង្គលនឹងតាមមកក្រោយ។